ើយាយគូនអើយលោកលើកខោជាងសិនព្រះហើយព្រះអីអូថាយាយចេញគូនឃើញទេចេះរត់នឹកឃើញមើលបណៃមើលដាក់កតុយចូលវិញហ្នឹងឈប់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 បានដល់បានដល់បាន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 ណាអត់ដឹកអាចណាមកមកដាក់ជិះជិះណាវិញเป็นชั่ว